ខ្ញុំឈ្មោះវិជ្ជបណ្ឌិតសេរីសុភាពជា CEO លេខ351ហើយខ្ញុំជាម្ចាស់មន្ទីរសម្រាប់ព្យាបាលសុភាពដែលបានផ្ដល់សេវាព្យាបាលថែទាំជំងឺទូទៅនិងសម្ភពជូនអតិថិជននៅក្នុងខេត្តស្ទឹងត្រែងក្រោយបានចូលរួមក្នុងវគ្គភាពជាអ្នកដឹកនាំ2ថ្ងៃនេះខ្ញុំគិតថាវគ្គនេះគឺជាវគ្គមួយអស់ចាមែនតើព្រោះតបពីខ្ញុំបានចូលរៀនវគ្គនេះមកខ្ញុំមានការភ្ញាក់ខ្លួនខ្លួនឯងហើយធ្វើឲ្យផ្លាស់ប្ដូរនៅការគិតរបស់ខ្ញុំពីគំនិតអវិជ្ជមានមកជាគំនិតវិជ្ជមានហើយធ្វើឲ្យខ្ញុំបានបើកទូលាយនៅបេះដូងចិត្តគំនិតកាន់តែទូលាយជាងមុនហើយបានស្វែងយល់ច្បាស់ថាភាពជាអ្នកដឹកនាំនេះមិនមែនតែជាកម្មសិទ្ធិរបស់តែអ្នកដែលមានតួនាទីឋានៈខ្ពង់ខ្ពស់ទេតែវាជាកម្មសិទ្ធិនៃបុគ្គលគ្រប់រូបដែលត្រូវតែមានភាពជាអ្នកដឹកនាំនៅក្នុងខ្លួនដើម្បីដឹកនាំខ្លួនឯងឲ្យមានភាពជោគជ័យហើយនឹងគ្រួសារនឹងអាចចូលរួមក្នុងសង្គមជាតិថែមទៀតភាពជាអ្នកដឹកនាំនេះបានធ្វើឲ្យខ្ញុំបានយល់ច្បាស់ថាឲ្យចេះបដោតឲ្យបានត្រឹមត្រូវហើយនឹងការសេពគប់ឲ្យត្រូវដើម្បីជាមូលដ្ឋានទទួលបាននៅព័ត៌មានពិតព័ត៌មានល្អដើម្បីធ្វើការសម្រេចចិត្តឈានទៅការគ្រប់គ្រងនៅក្នុងស្ថាប័នរបស់ខ្ញុំឲ្យបានជោគជ័យហើយនឹងទទួលលទ្ធផលល្អហើយនឹងសុខភាពសុខដុមរមនាជូនដល់ខ្លួនឯងគ្រួសារនិងសង្គមជាតិផងក្រោយពីបញ្ចប់វគ្គនេះទៅខ្ញុំនឹងយកនៅចំណេះដឹងនេះទៅអនុវត្តនៅក្នុងគ្លីនិករបស់ខ្ញុំផ្ទាល់ឲ្យមានលក្ខណៈជាស្តង់ដារហើយមានរបៀបរបបត្រឹមត្រូវចំពោះបង្វឹករបស់លោកគ្រូអោមសេងបូរាខ្ញុំគិតថាគឺជាស្នាដៃអស្ចារ្យមួយព្រោះលោកអោមសេងបូរាគាត់ជាមនុស្សមួយដែលអស្ចារ្យហើយជោគជ័យគាត់មានបទពិសោធន៍ខ្ពស់គាត់មានវិធីសាស្ត្រល្អល្អក្នុងការបង្វឹកឲ្យសិក្ខាកាមយើងងាយយល់ងាយចងចាំហើយងាយចាប់យកបាននៅចំណុចនៃគន្លឹះសំខាន់សំខាន់ដើម្បីយកទៅអនុវត្តនៅក្នុងការងារជាក់ស្ដែងបានជោគជ័យបាទអ្វីដែល CEO Master Club បង្កើតឡើងនេះគឺជាភាពអស្ចារ្យមួយព្រោះស្ថាប័ននេះបានបង្វឹកនៅសហគ្រិនឬក៏ម្ចាស់អាជីវកម្មយើងឲ្យមានភាពរឹងមាំដើម្បីគ្រប់គ្រងនិងរៀបចំស្ថាប័នមួយមួយឲ្យមានភាពម្ចាស់ការនិងរីកចម្រើនទៅមុខហើយមានភាពរឹងមាំនៅក្នុងប្រទេសយើងបាទ CEO Master Club នេះគឺជាបណ្ដុំនៃគ្រួសារមួយដ៏ល្អដែលបានផ្ដល់នៅភាពបកក្តៅសក្តីស្រឡាញ់ការចែករំលែកទៅគ្នាទៅវិញទៅមកដើម្បីយើងមានផលប្រយោជន៍រួមមួយសម្រាប់គោលដៅរួមទាំងអស់គ្នាខ្ញុំសូមអំពាវនាវដល់លោកលោកស្រីដែលមិនទាន់បានចុះឈ្មោះជាសមាជិកសូមមេត្តាពិចារណាក្នុងការចូលជាសមាជិកឲ្យបានលឿនព្រោះចូលជាសមាជិកគឺមានផលប្រយោជន៍ដ៏ធំធេងមែនទែនគឺផលប្រយោជន៍មួយជីវិតដែលធ្វើឲ្យយើងទទួលនៅចំណេះដឹងមិនរីងស្ងួតតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ